សម្រាប់ពុកម៉ែបងប្អូនដែលមានបញ្ហាមញោគុំបណ្ដោយភ្នែកឲ្យការមើលនៅតែព្រាស្រវាំងភ្នែកបែបនេះបងប្អូនអាចមកកាត់វ៉ែនតាបានតម្រូវទៅតាមដូចការ៉េភ្នែកដើម្បីជំនួយឲ្យការមើលរឹតតែស្រួលមើលជាងមុនសម្រាប់ភ្នែកដែលមានបញ្ហាមញោគឺពិបាកមើលខ្លាំងមែនទែនជាពិសេសនៅពេលដែលបងប្អូនបើកបោផ្លូវឆ្ងាយឬក៏មើលនៅក្រោមពន្លឺថ្ងៃក្តៅខ្លាំងសម្រាប់ការកាត់វ៉ែនតាគឺយើងអាចជ្រើសរើសទៅតាមតម្រូវការឬក៏ប្រភេទភ្នែករបស់ពុកម៉ែបងប្អូនផ្សេងៗគ្នាផងដែរសម្រាប់កញ្ចក់ដែលអាចជួយការពារពន្លឺថ្ងៃមួយនេះគឺអាចជួយការពារភ្នែកអំពីពន្លឺថ្ងៃផងនិងពន្លឺទូរស័ព្ទដៃកុំព្យូទ័រក៏បានល្អផងដែរនៅពេលដែលជិញក្រៅប៉ះពន្លឺថ្ងៃកញ្ចក់បដូរពណ៌គឺធ្វើឲ្យភ្នែកត្រជាក់ងាយស្រួលក្នុងការមើលអញ្ចឹងភ្នែកទៀតទេបងប្អូន